សាយ័ន្តសុស្ដីទស្សនិកជននិងប្រិមសាព័ត៌មានអ្នកត្រាកនជាទីមេត្រីថ្ងៃនេះថ្ងៃប្រហោះ2កើតខែពិសាខឆ្នាំរងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី9ខែឧសភាឆ្នាំ2024នាងខ្ញុំពិសីសូមជូនមេត្តាព័ត៌មានដូចតទៅព័ត៌មានជាតិរដ្ឋបាលរាជធានីភ្នំពេញបដិញ្ញាបន្តខិតខំអនុវត្តភារកិច្ចរបស់ខ្លួនឲ្យទទួលបានលទ្ធផលកាន់តែល្អប្រសើរថែមទៀតដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអញ្ជើញជាអធិបតីក្នុងពិធីបើកកិច្ចសន្ទនាគោលនយោបាយស្តីពីសុវត្ថិភាពចរាចរណ៍សម្រាប់កុមារនិងក្មេងជំទង់នៅកម្ពុជាខឹងខុសខឹងខាតប្តីប្រពន្ធមួយគូខឹងគ្នាដុតម៉ូតូផ្អើលប្រជាពលរដ្ឋជួយពន្លត់ម្ដុំមាត់ទន្លេព័ត៌មានអន្តរជាតិដាច់ភ្លើងស្ទើរទូទាំងប្រទេសបង្កឡើងដោយរលកកម្ដៅខុសប្រក្រតីនៅមិចស៊ីកូថ្ងៃនេះរុស្ស៊ីធ្វើព្យុហយាត្រាយោធានៃទិវាជ័យជំនះប្រឆាំងនិងហ្វាស៊ីនិយមជ្រីជួរព្រីមខេមបូឌានាំចូលពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរភីរបស់ក្រុមហ៊ុនព្រីមខេមបូឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ព័ត៌មានជាតិរដ្ឋបាលរាជធានីភ្នំពេញបដិញ្ញាបន្តខិតខំអនុវត្តភារកិច្ចរបស់ខ្លួនឲ្យទទួលបានលទ្ធផលកាន់តែល្អប្រសើរថែមទៀតដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋរដ្ឋបាលរាជធានីភ្នំពេញបានបដិញ្ញាបន្តខិតខំអនុវត្តភារកិច្ចរបស់ខ្លួនឲ្យទទួលបានលទ្ធផលកាន់តែល្អប្រសើរថែមទៀតដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋលោកកាត់ឆៃអភិបាលរងរាជធានីភ្នំពេញបានបញ្ជាក់បែបនេះខណៈលោកតំណាងលោកឃួងស្រេងអភិបាលរាជធានីភ្នំពេញចូលរួមក្នុងកិច្ចប្រជុំសាមញ្ញលើកទី60ក្នុងអាណត្តិទី3នៃក្រមប្រឹក្សារាជធានីភ្នំពេញដែលជាកិច្ចប្រជុំចុងក្រោយរបស់ក្រមប្រឹក្សាអាណត្តិទី3ដែលមានអាណត្តិ5ឆ្នាំដោយមានការចូលរួមពីលោកម៉បសារិនប្រធានក្រមប្រឹក្សារាជធានីភ្នំពេញនៅថ្ងៃទី9ខែឧសភាឆ្នាំ2024លោកកាត់ឆៃអភិបាលរងរាជធានីភ្នំពេញបានបញ្ជាក់ថារាល់ការលើកឡើងរបស់សមាជិកក្រុមប្រឹក្សារាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញនឹងបន្តខិតខំអនុវត្តភារកិច្ចរបស់ខ្លួនឲ្យទទួលបានលទ្ធផលកាន់តែល្អប្រសើរថែមទៀតក្នុងការឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋនិងបម្រើឲ្យការអភិវឌ្ឍរាជធានីភ្នំពេញការងារចំពោះមុខរដ្ឋបាលរាជធានីភ្នំពេញបានត្រៀមរៀបចំផែនការការការពារសន្តិសុខសណ្តាប់ធ្នាប់របៀបរៀបរយសាធារណៈសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រមប្រឹក្សាក្រុងក្រមប្រឹក្សាស្រុកខណ្ឌនីពេលខាងមុខដោយសារតែក្រមអគតិប្រឆាំងរាជរដ្ឋាភិបាលស្របច្បាប់នៅធ្វើសកម្មភាពនៅឡើយចលនាប្រាឆាត់ពណ៌លឿងដែលជាសញ្ញាបដិវត្តពណ៌នៅតែមានដូច្នេះយើងមិនត្រូវធ្វើប្រហែសនោះឡើយលោកម៉បសរិនបានបញ្ជាក់ថាក្រមប្រឹក្សារាជធានីភ្នំពេញបង្កើតឡើងដោយការបោះឆ្នោតស្របតាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រមប្រឹក្សារាជធានីខេត្តក្រមប្រឹក្សាក្រុងស្រុកខណ្ឌជាតំណាងសាធារណៈជាអ្នកការពារនិងជាអ្នកបម្រើផលប្រយោជន៍ប្រជាពលរដ្ឋទាំងអស់នៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនលោកបានបន្តថាទោះបីក្រមប្រឹក្សារាជធានីភ្នំពេញអាណត្តិទី3
អនុវត្តបាននូវសមិទ្ធផលជាច្រើនគួរឲ្យកត់សម្គាល់ក៏ដោយក៏ក្រុមប្រឹក្សារាជធានីភ្នំពេញនៅមានចំណុចសេសសល់មួយចំនួនដូចជាការអភិវឌ្ឍសមត្ថភាពសមាជិកសមាជិកាក្រុមប្រឹក្សារាជធានីភ្នំពេញពាក់ព័ន្ធនិងលិខិតបទដ្ឋានគតិយុត្តនានាពីថ្នាក់ជាតិដោយសហការជាមួយក្រុមប្រឹក្សារាជធានីខេត្តក្នុងការប្រស្រ័យទាក់ទងជាមួយប្រជាពលរដ្ឋនិងការផ្តល់ឱកាសឲ្យមានការចូលរួមពីប្រជាពលរដ្ឋក្នុងការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិដែលចាំបាច់ត្រូវមានការចូលរួមពីប្រជាពលរដ្ឋអង្គការសង្គមស៊ីវិលវិស័យឯកជននិងអ្នកពាក់ព័ន្ធនានារីកាដែលខ្ញុំបាទមីងហុងទុកចិត្តគូហ្វី NT មានលក់អាហារសម្រន់និងភេសជ្ជៈជាច្រើនមុខក្នុងការផ្តល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្តគូហ្វី NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ព័ត៌មានជាតិរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអញ្ជើញជាអធិបតីក្នុងពិធីបើកកិច្ចសន្ទនាគោលនយោបាយស្ដីពីសុវត្ថិភាពចរាចរណ៍សម្រាប់កុមារនិងក្មេងជំទង់នៅកម្ពុជានៅទីស្តីការក្រសួងនាព្រឹកថ្ងៃប្រហោះទី9ខែឧសភាឆ្នាំ2024លោកពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានអញ្ជើញជាអធិបតីក្នុងពិធីបើកកិច្ចសន្ទនាគោលនយោបាយស្តីពីសុវត្ថិភាពចរាចរណ៍សម្រាប់កុមារនិងក្មេងជំទង់នៅកម្ពុជាដែលមានការចូលរួមពីលោកបណ្ឌិតវីលផាកនាយកអង្គការ UNICEF ប្រចាំនៅកម្ពុជាឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំក្រសួងតំណាងក្រសួងស្ថាប័នពាក់ព័ន្ធដៃគូអភិវឌ្ឍតំណាង UNICEF ពីទីស្នាក់ការកណាលតំណាងវិទ្យាស្ថានសុខភាពសកលអង្គការមិនមែនរដ្ឋាភិបាលវិស័យឯកជនអ្នកស្រាវជ្រាវនិងអ្នកជំនាញផ្នែកសុខាភិបាលនិងសុវត្ថិភាពចរាចរណ៍សរុបប្រមាណ50រូបកិច្ចសន្ទនានេះត្រូវបានរៀបចំឡើងក្នុងគោលបំណងដើម្បីពិភាក្សានិងប្រមូលធាតុចូលសំខាន់ៗពាក់ព័ន្ធសុវត្ថិភាពចរាចរណ៍ផ្លូវគោកពិសេសសម្រាប់កុមារនិងក្មេងជំទង់សម្ដៅរួមចំណែកលើកកម្ពស់សុវត្ថិភាពចរាចរណ៍ផ្លូវគោកនៅកម្ពុជាលោករដ្ឋមន្ត្រីបានបង្ហាញនៅសោតិធនិយមថាតាមរយៈកិច្ចសន្ទនាគោលនយោបាយនាថ្ងៃនេះនឹងផ្ដល់ឱកាសឲ្យភាគីពាក់ព័ន្ធទាំងអស់បានពិភាក្សានិងផ្លាស់ប្ដូរយោបល់លើស្ថានភាពគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកពិសេសក្នុងចំណោមកុមារនិងក្មេងជំទង់នឹងសំណើអនុសាសន៍គោលនយោបាយនិងវិធានការឆ្លើយតបទៅនឹងបញ្ហានេះសំដៅរួមចំណែកលើកម្ពស់សុវត្ថិភាពចរាចរណ៍ផ្លូវគោកកាត់បន្ថយហានិភ័យនៃគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកលើកុមារនិងក្មេងជំទង់នៅកម្ពុជាតាមរយៈការដាក់ចេញនិងអនុវត្តវិធានការគោលនយោបាយសុវត្ថិភាពចរាចរណ៍ប្រកបដោយប្រសិទ្ធភាពនិងបរិយាបន្នរាយការណ៍ដូចខ្ញុំបាទពិសិដ្ឋដំណឹងពិសេសដល់អតិថិជនដែលតែងតែគាំទ្រលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនថាំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ 5% ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសំបុត្រតាមរយៈកម្មវិធី VET និងគេហទំព័រ www.voramunthaem.com ព័ត៌មានជាតិខាងខុសខាងខាតប្តីប្រពន្ធមួយគូខាងគ្នាដុតម៉ូតូផ្អើលប្រជាពលរដ្ឋជួយពន្លត់ម្ដុំមាត់ទន្លេប្តីប្រពន្ធពីរនាក់ជិះម៉ូតូដូចគ្នាសក់សក់ក៏ស្រាប់តែឆ្លោះគ្នាការជិះចំលោះទាស់ពាក្យសម្ដីរហូតដល់ឈប់ម៉ូតូយកដីកេះដុតម៉ូតូឆេះម៉ត់ហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង 9:39 នាទីព្រឹកថ្ងៃទី9ខែឧសភាឆ្នាំ2024ស្ថិតនៅតាមបណ្ដោយផ្លូវលេខ118កែងនឹងផ្លូវមាត់ទន្លេក្នុងសង្កាត់ផ្សារកណ្ដាលទី1ខណ្ឌដូនពេញរាជធានីភ្នំពេញបើតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋលោកដូកបានកន្លែងកាត់ហេតុបានឲ្យដឹងថាគេឃើញប្តីប្រពន្ធមួយគូបានជិះម៉ូតូម៉ាក Honda Dream ពណ៌ខ្មៅមិនចាំស្លាកលេខដូចគ្នា
្នាតាមបណ្ដោយផ្លូវលេខ118លុះដប់គ្នាមកដល់ចំណុចកាត់ហេតុបរោះជាប្តីស្រាប់តែតោះសម្ដីជាមួយប្រពន្ធគណៈនោះបរោះជាប្តីបានឈប់ម៉ូតូរួចហើយបានស្រែកខ្លាំងខ្លាំងដាក់ប្រពន្ធធ្វើឲ្យស្ត្រីជាប្រពន្ធខឹងចុះពីលើម៉ូតូភ្លាមភ្លាមបរោះជាប្តីបានយកដែកកេះមកដុតម៉ូតូដើម្បីគម្រាមប្រពន្ធប៉ុន្តែគ្រាន់តែបើកគម្របធុងសាំងក៏ស្រាប់តែឆាបចំហេះសាំងបណ្ដាលឲ្យមានអណ្ដាតភ្លើងឆេះម៉ូតូតែម្ដងដោយឃើញដូច្នេះប្តីប្រពន្ធទាំងពីរនាក់ក៏បានយកដែកខ្សាច់មកបាយពន្លត់វិញតែមិនរលត់ឡើយបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋយកទុយោមកជួយបាញ់ទឹកពន្លត់រហូតជាស្ថាពរប៉ុន្តែទម្រាំតែបាញ់រលត់ម៉ូតូដែលឆាបឆេះខាងលើសល់តែគ្រោងឆ្អឹងបាត់ទៅហើយក្រោយកាត់ហេតុប្តីប្រពន្ធខាងលើបានបណ្ដាគ្រោងឆ្អឹងម៉ូតូយកទៅផ្ទះវិញដោយសុវត្ថិភាពរីកាដែលខ្ញុំបាទមេងហុងផលិតផលថ្មីឈុតយិនសិនជីងជួរួមជាមួយឈុត skin care របស់ក្រុមហ៊ុន Lavie Cosmetic Co Ltd បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាំជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីជម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតកុំភ្លេចជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជានិរន្តរ៍ទូរស័ព្ទលេខ0774440007 0966668100 49ព័ត៌មានអន្តរជាតិដាច់ភ្លើងស្ទើរទូទាំងប្រទេសបង្កឡើងដោយរលកកម្ដៅខុសប្រក្រតីនៅមិចស៊ីកូសារព័ត៌មាន Reuters នៅថ្ងៃប្រហោះទី9ខែឧសភាឆ្នាំ2024ប្រធានាធិបតីមិចស៊ីកូលោក André Manuel Lopez Obrado បានដឹងនៅថ្ងៃទី9ខែឧសភាថាការដាច់ចរន្តអគ្គិសនីស្ទើរតែទូទាំងប្រទេសបង្កឡើងដោយសារតែអាកាសធាតុក្តៅខ្លាំងខុសប្រក្រតីខណៈដែលលោកបានធានាដល់អ្នកប្រើប្រាស់ថារដ្ឋមានសមត្ថភាពពេញលេញក្នុងការផលិតថាមពលរបស់បណ្ដាញអគ្គិសនីជាតិរដ្ឋចំនួន20ក្នុងចំណោមរដ្ឋទាំង32របស់មិចស៊ីកូបានទទួលរងផលប៉ះពាល់ពីការដាច់ចរន្តអគ្គិសនីកាលពីថ្ងៃអង្គារហើយគិតត្រឹមព្រឹកថ្ងៃពុធសប្តាហ៍នេះធម្មពលអគ្គិសនីជាតិសរុបមានប្រហែល 44.9 ជីហ្គាវ៉ាត់ដែលនៅក្រោមតម្រូវការសរុប 45 ជីហ្គាវ៉ាត់ដោយចង់សម្ដៅទៅលើការកើនឡើងកម្ដៅខុសប្រក្រតីលោក Lopez Obrado បានគូបញ្ជាក់យ៉ាងដូចនេះថានេះជាស្ថានភាពដែលកើតឡើងដោយមិននឹកស្មានដល់ប៉ុន្តែយើងយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះស្ថានភាពពិសេសដែលយើងកំពុងដោះស្រាយលោក Lopez Obrado បានប្រាប់ក្រុមអ្នកយោព័ត៌មានក្នុងសន្និសីទសារព័ត៌មានប្រចាំថ្ងៃរបស់រដ្ឋាភិបាលថារដ្ឋាភិបាលរបស់លោកក៏នឹងសម្របសម្រួលជាមួយវិស័យឯកជនដែលទទួលខុសត្រូវលើការផលិតថាមពលអគ្គិសនីប្រហែលពាក់កណ្ដាលរបស់ប្រទេសមិចស៊ីកផងដែរការដាច់ភ្លើងកាលពីថ្ងៃអង្គារកើតមានឡើងចំពេលដែរមួយផ្នែកធំនៃប្រទេសមិចស៊ីកក៏កំពុងប្រឈមនឹងការខ្វះខាតទឹកយ៉ាងធ្ងន់ធ្ងររួមទាំងសង្កាត់ធំៗនៅក្នុងរដ្ឋធានីមិចស៊ីកូស៊ីធីផងដែររាយការណ៍ដោយខ្ញុំបាទពិសិដ្ឋផ្ទះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាម្ហូបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចម្ហូបខ្មែរអាស៊ីនិងអឺរ៉ុបមានអាងហែលទឹកម៉ាស្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំទទួលទានស្រាសំប៉ាញនាថ្ងៃរៀបលិចនៅវាលស្រែបដិសណ្ឋារកិច្ចគ្រប់អតិថិជនចម្រុះជាតិសាសន៍មានអាស័យដ្ឋានផ្ទះលេខ221ភូមិបុរាណនៃភូមិវត្តគោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ0175573777ព័ត៌មានអន្តរជាតិថ្ងៃនេះរុស្ស៊ីធ្វើព្យុហយាត្រាយោធានៃទិវាជ័យជំនះប្រឆាំងនិងហ្វាស៊ីសនិយមថ្ងៃទី9ឧសភាប្រទេសរុស្ស៊ី
និងធ្វើព្យុហយាត្រាយុធាដ៏ធំមួយដើម្បីរំលឹកខួបលើកទី79នៃជ័យជំនះក្នុងសង្គ្រាមស្នេហាជាតិដ៏អស្ចារ្យនៃសហភាពសូវៀតប្រឆាំងនឹងណាស៊ីអាឡឺម៉ង់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនត្រូវបានគេរំពឹងថានឹងនិយាយនៅឯក្បួនដង្ហែទិវាជ័យជំនះនៅលើទីលានក្រហមលោកពូទីនបាននិយាយនៅពេលស្បត់ចូលកាន់តំណែងជាប្រធានាធិបតីសម្រាប់អាណត្តិថ្មីកាលពីថ្ងៃអង្គារថាខ្ញុំចង់ក្រាបថ្វាយបង្គំវីរៈបុរសរបស់យើងអ្នកដែលចូលរួមក្នុងប្រតិបត្តិការយោធាពិសេសចំពោះអ្នកដែលកំពុងប្រយុទ្ធដើម្បីមាតុភូមិប្រទេសរុស្ស៊ីនឹងធ្វើព្យុហយាត្រាយោធាដើម្បីអបអរសាទរខួបលើកទី79នៃជ័យជំនះលើហ្វាស៊ីសនិយមនៅក្នុងទីក្រុងចំនួន28ទូទាំងប្រទេសនៅថ្ងៃទី9ខែឧសភាគេប៉ាន់ប្រមាណថាទីហ៊ានសរុបចំនួន 50,000 នាក់ព្រមទាំងអាវុធនិងឧបករណ៍យោធាប្រហែល 1,000 នាក់នឹងត្រូវកេណ្ឌដើម្បីចូលរួមក្នុងសកម្មភាពទាំងនេះក្បួនដង្ហែនៅទីក្រុងមូស្គូទំនងជានឹងរួមបញ្ចូលប្រព័ន្ធកាំជ្រួចអន្តរទ្វីប RS-24 យ៉ានិងការហោះហើរ3ពណ៌នៅក្រោមទង់ជាតិរុស្ស៊ីប៉ុន្តែកាសែត Ivestia បាននិយាយថានឹងមិនមានរថក្រោះចូលរួមឡើយការចោះចាញ់ដោយគ្មានលក្ខខណ្ឌរបស់ណាស៊ីអាឡឺម៉ង់បានចូលជាធរមាននៅម៉ោង 11:01 នាទីយប់នៅថ្ងៃទី8ខែឧសភាឆ្នាំ1945ដែលកំណត់ដោយប្រទេសបារាំងចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកថាជាទិវាជ័យជំនះក្នុងទ្វីបអឺរ៉ុបវាគឺជាថ្ងៃទី9ខែឧសភានៅទីក្រុងមូស្គូដែលបានក្លាយជាទិវាជ័យជំនះរបស់សហភាពសូវៀតនៅក្នុងសង្គ្រាមស្នេហាជាតិដ៏អស្ចារ្យឆ្នាំ1941ដល់1945រីការដែលខ្ញុំបាទមីងហុងតាមបីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយតោះហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាក្យនៅកូ Dragon New នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច